្លប់ជួបបែរជារត់កិច្ចតើអូនភ្លេចបងហើយមែនទេបងធ្វើបានបើសិនអូនចង់បែរតើសំអូនខ្វែងគ្រប់ផ្នែកបងទៅចរណៃបើផ្នែកបងនៅតែភ្លឺនៅមើលឃើញស្រងពិសីនោះបងស្នេហ៍ស្រីគ្មានថ្ងៃកែប្រែឡើយបានឃើញមុំអូនមួយថ្ងៃហាត់តៃធូរសបាយមួយគ្រាមិនចង់បែកគ្នាមួយគ្រាណាសងឡើយបែងដងបងត្រូវការអូនលសនជីវិតតើមិនចិនត្រាំត្រើយមិនដូចចិនបងផងបាទអូនចាំដងចិនពីរូបបងសូមស្នេហ៍ស្នងប្រាប់បងផងថាព្រួងហេតុអ្វីឬមួយអូនធុញនឹងបងឬក៏ពើមានអ្នកថ្មីព្រមពិសីកាន់ចិត្តបានលឿនយ៉ាងនេះបានលឿនយ៉ាង